ងផងណាទេបាទចូលមកមកបាញ់ឲ្យផងបាញ់បាញ់ខ្លួនកាត់មកឯងខ្លួនចាក់ទៅទេប៉ុន្តែដោយសារតែក្រែងរបស់គាត់ទៅគឺកាន់ទៅបាត់ត្រឡប់បាទលោកឯងបានគោះឃើញបាទ